បាទខ្ញុំបាទក៏សូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តយុវវ័យនៅក្នុងបណ្ដាញ Facebook ទាំងអស់គ្នាសង្ឃឹមថាពេលវេលាថ្មនេះបងប្អូននឹងសុខសប្បាយទាំងអស់គ្នាបាទខ្ញុំបាទគឺមានវីដេអូឃ្លីបមួយគឺចង់ផ្ញើទៅនាងដាត់លីណាខ្ញុំស្ដាប់ទៅហាក់បីដូចជាមានចំណុចមួយដែលគ្រូគ្រាតខ្លះៗដែរនៅក្នុងបញ្ហាឃ្លីបរបស់គាត់គាត់បាននិយាយថាបងប្អូនខ្មែរគឺល្ងងណាស់បាទគឺល្ងងណាស់ហេតុអីគឺភ្លេចអ្នកជួយខ្លួនឯងហើយបាទគឺល្ងងប៉ុន្តែគាត់អត់យល់ទេគាត់អត់យល់ថាគាត់ថាអាអ្នកផ្សេងធ្វើនយោបាយហ្នឹងគឺមិនទាន់បានធ្វើប្រកួតអាចមួយទេហ្នឹងគាត់និយាយថាចឹងហើយដល់ពេលខ្ញុំសួរវិញថាតើរាជរដ្ឋាភិបាលសពថ្ងៃគាត់បានធ្វើប្រកួតអាចមួយនៅបើតាមខ្ញុំដឹងគឺនៅទេនៅនាងបាទគឺនៅទេបាទពេលខ្លះទៅមនុស្សខ្លះទៅនោមទៅគឺជួលប្រកួនគេនោមហ្នឹងមានប្រកួនសាធារណៈមកនោមពេលខ្លះនោមដាក់លបងវាំងដាក់លបងវត្តដូចសត្វឆ្កែសត្វឆ្មាជាដើមនេះគឺនៅដូចគ្នាតែហ្មងហើយយើងទៅឲ្យអ្នកណាធ្វើបើយើងជារាជរដ្ឋាភិបាលយើងជាអ្នកកាន់អំណាចយើងគួរតែបណ្ដុះបណ្ដាលប្រជាពលរដ្ឋដើម្បីឲ្យមានចំណេះដឹងរួមគ្នាធ្វើការងារទាំងអស់គ្នាហើយដល់ពេលយើងដល់ធ្វើអីដើម្បីតែមុខមាត់ខ្លួនឯងនាងដឹងដឹងថ្ងៃមុនខ្ញុំខ្មាស់គេថងថាគាត់ទៅចែកសញ្ញាបត្រឲ្យនិស្សិតណាគឺគាត់មិនមែនធ្វើដើម្បីគេមកគឺធ្វើដើម្បីមុខមាត់ខ្លួនឯងតែហ្មងបាទទូនាទីអគ្គនាយកអនុប្រធាននាយកសកលវិទ្យាល័យមហាវិទ្យាល័យគេចែកធ្វើពេកផងហើយយើងទៅធ្វើទៅអីខ្លួនឯងជានាយករដ្ឋមន្ត្រីទាំងមូលប៉ុណ្ណីអាហ្នឹងគឺដើម្បីមុខមាត់ខ្លួនឯងទី2ឲ្យតែគាត់ចេញកសាងអីមួយមិនថាសាលារៀនមន្ទីរពេទ្យអីខ្នល់អីតិចតួចអីហ្នឹងគឺគាត់ដាក់ឈ្មោះគាត់ទាំងអស់បាទគឺដាក់ឈ្មោះគាត់ទាំងអស់ដាក់ឈ្មោះហើយដើម្បីអីគឺដើម្បីមុខមកខ្លួនឯងឲ្យទេទទួលស្គាល់ថាខ្លួនឯងបានធ្វើនៅក្នុងសង្គមទៅឲ្យប្រជាពលរដ្ឋល្ងងឆោតហ្នឹងបាទបោះឆ្នោតឲ្យគាត់ទៅគាត់បានស្លឹកឆ្នោតទៀតហើយហើយសួរតែលុយគាត់ធ្វើហ្នឹងគឺបានមកពីណាបើតាមខ្ញុំដឹងណាលុយហ្នឹងមិនមែនគាត់ជូសមកចេញលុយទេតែសែនឲ្យលោកជំទាវទាំងអស់គ្នាហ្នឹងបាទរាជរដ្ឋាភិបាលសពថ្ងៃហ្នឹងគឺគាត់យកលុយប្រជាពលរដ្ឋក៏ដូចជាលក់ជាតិរបស់ខ្លួនឯងដើម្បីកសាងពីព្រោះគាត់អត់ចេះធ្វើអីមានតែលក់ជាតិទេទូលក់ជាតិបានមានលុយកសាងឲ្យប្រជារាស្ត្រហើយបើអត់កសាងសោះប្រជារួចប្រជារាស្ត្ររករឿងដូច្នេះណានាងដឹងគាត់ជួលដីឲ្យក្រុមហ៊ុនចិន65លាន70លានអីនោះឲ្យបានលុយមកដាក់កប៉ៅខ្លះចឹងមកកសាងខ្នល់មួយកសែលឹកៗអីចឹងមកដូច្នេះឲ្យប្រជាពលរដ្ឋយល់ឃើញថាអូប្រទេសជាតិអញរីកចម្រើនប៉ុន្តែជាការពិតទៅគឺគេលក់ដីចង់អស់ហើយប្រជាពលរដ្ឋខ្លះនៅដីលើដីហ្នឹង30 40ឆ្នាំស្រួលអនាគតបាត់ដីហ្នឹងនៅបាទដូចជាប្រជាពលរដ្ឋដីបង្កក់ក៏ដូចជានៅបូរីកេឡាឬក៏តាមខេត្តផ្សេងផ្សេងនៅជាដែនអីជាដើមអីចឹងណាហ្នឹងហើយដូច្នេះគាត់មិនមែនបានលុយពីណាទេគឺគាត់ស៊ីកេងកម្លាំងញើសឈាមប្រជាពលរដ្ឋអីចឹងហើយនៅហ្នឹងនិយាយពីការកសាងវិញនិយាយពីការធ្វើបុណ្យវិញនិយាយពីការធ្វើបុណ្យវិញបើសិនជាការធ្វើបុណ្យរងថ្ងៃជ្រុលនិយមនេះពួកអារាជរដ្ឋាភិបាលវិភ្លើអញ្ចឹងណាធ្វើបុណ្យឲ្យតែវត្តណាមានឈ្មោះអាដាមមួយកសាងនៅចំណុចហ្នឹងបាទគឺមានឈ្មោះអាដាម2 3 4 5ទៅបន្តគ្នាទៀតឲ្យទៅធ្វើបុណ្យជាមួយគ្នាគឺទៅធ្វើអីគឺធ្វើដើម្បីមុខមាត់មិនមែនដើម្បីជាលះបង់ដើម្បីជាប្រយោជន៍ជួនរួមឈាមទេគឺដើម្បីមុខមាត់ខ្លួនឯងដូចជាវត្តនៅព្រះវិហារវត្តព្រះវិហារអតិខាត់ណាលោកអត់ឆាន់សាលាឆាន់អត់មានគាត់ក៏អត់មានហើយហេតុអីក៏មើលមិនឃើញហេតុអីក៏មើលមិនឃើញមានឯអាដាមមកទៅកសាងមានតែប្រជាពលរដ្ឋទេបាទហើយប្រវត្តិនៅតាមទីរួមខេត្តនឹងពេញផ្សេងផ្សេងបើមានអាដាមមួយមិនអាដាមដល់100អាដាមទៅប្រកុំគ្នាធ្វើបុណ្យនៅនោះដល់ពេលយូរយូរទៅពេលខ្លះធ្វើឲ្យសង្គមសាសនាបាត់បង់អស់លីងវាคล้ายទៅជាអាពពួកកោសក់គេថាស្លៀកស្បង់ឥតកោសក់ឆ្លោះកញ្ចក់គ្មាននេត្រាណាអាចជួនឆ្លើងសង្គមវាទៅទៀមនៅពុទ្ធសាសនាដើម្បីរកផលប្រយោជន៍រៀងខ្លួនដោយសារតែយើងជ្រុលនិយមបើពិតជាយើងជាអ្នកធ្វើបុណ្យយើងជាអ្នកកសាងដើម្បីជាតិមែនគឺយើងលះបង់ទាំងអស់គ្នាគឺយើងអត់ធ្វើទៅតាមកន្លែងគឺយើងអត់ធ្វើតាមបពុទេជាក់ស្ដែងខ្ញុំហ៊ាននិយាយចឹងវត្តខ្ញុំនៅស្វាយរៀងខ្ញុំស្រុកខ្ញុំស្វាយរៀងវត្តខ្ញុំបើក្រៅពីប្រជាជនចំណុះជើងវត្តអត់មានអាដាមមកមួយអឺក្បាលទៅកសាងទេវារៀនមកទេខ្លាចបាក់មុខបាក់រៀនមកទេហើយបើសិនស្រួលអាដាមអ្នកស្វាយរៀងអីផ្សេងផ្សេងឈ្មោះអ្នកស្វាយរៀងប៉ុន្តែទៅកសាងអីវត្តណាផ្សេងផ្សេងដែលមានអីអាដាមជាមួយគ្នាធ្វើបាក់ពួរទាំងអស់អាហ្នឹងជំនឿធ្វើបុណ្យទៅល្ងឹតល្ងួលតែម្ដងហើយចូលបើយកលុយដែលធ្វើបុណ្យទៅល្ងឹតល្ងួលហ្នឹងមកជួយក្មេងកំព្រា ជួនពិការដែលខ្លះគ្នាគ្មានជើងដើរខ្លះគ្នាគ្មានដៃកាន់របស់បើសិនជាយកទៅឲ្យដល់គ្នាមិនបានទេគ្រាន់តែបង្កើតមជ្ឈមណ្ឌលអប់រំចំណេះដឹងផ្ដល់ឲ្យគ្នាមានសេចក្តីសុខគឺជាបុណ្យធំធេងទាំងអស់ការធ្វើបុណ្យបើយើងធ្វើសពថ្ងៃប្រជាពលរដ្ឋខ្មែរគេច្រើនធ្វើឲ្យខ្មោចស៊ីហ្នឹងបាទមនុស្សនៅរស់អត់ឲ្យស៊ីទេគ្នាយំស៊ីអត់ឲ្យស៊ីទេទៅឲ្យខ្មោចស៊ីយកយកអាលុយទៅចាក់ចោលទៅទេធ្វើបុណ្យមិនតិចហើយកសាងចេតិយដាក់ថាធាតម៉ែឪខ្លួនឯងទៅទេដាក់ខ្វាញ់ម៉ែឪម៉ែឯង2 3ធ្វើដើម្បីគ្រួសារឯងអត់មានលះបង់ថាបុណ្យគឺលះបង់ដើម្បីជួនរួមឈាមទាំងអស់បាទគឺជួនរួមឈាមទាំងអស់សទ្ធាជ្រះថ្លាតែហ្មងបាទដើម្បីទាំងអស់គ្នាទៅតែយើងលះបង់អស់គឺមានអកុសលគឺមានផលបុណ្យដល់យើងវិញតែម្ដងអានោះគឺដើម្បីអញតែហ្មងពេលខ្លះខ្ញុំឃើញអ្នកមានខ្លះដូចជាបងប្អូនកម្មករក៏ដូចជាជាពិសេសជាក់ស្ដែងនៅជុំវិញវាំងគឺបងប្អូនធ្វើការនៅក្រុមហ៊ុនសុនទ្រីអីគាត់លាក់លាក់ដេកនៅលបងហើយគាត់ធ្វើការដើម្បីប្រទេសយើងពេលខ្លះគាត់មានកូនតូចទៅធ្វើជាមួយទៀតខ្ញុំមិនដែលមានឃើញអាអ្នកមុខអ្នកមាត់ណាមានទៅឲ្យលុយគ្នាទេគ្នាពងអត់ពងឃ្លានថាណាឈប់ឡានឲ្យគ្នា5000 10000ទៅបាទអត់មានទេតែឈប់ឲ្យអ្នកក្របាបលើខ្លាចបាបជាមួយអ្នកក្រមិនហ៊ានធ្វើបុណ្យមួយអ្នកក្រទេអ្នកឡៃណាមានបានទៅបាទឡៃណាមានបានអញទៅធ្វើបុណ្យព្រោះអញអ្នកធំទៅធ្វើមួយអ្នកទូចបាបឥឡូវវាចង់នរកពួកហ្នឹងវាជ្រុលនិយមអញ្ចឹងគឺធ្វើដើម្បីខ្លួនឯងតែហ្មងហើយខ្ញុំមកប្រទេសកូរ៉េអ្នកនាងខ្ញុំមកប្រទេសកូរ៉េដូចអ្នកនាងអញ្ចឹងដែរខ្ញុំជាពលករខ្ញុំចំណាកស្រុកដើម្បីតែគឺយើងមកដើម្បីខ្លួនយើងក៏ដើម្បីក្រុមគ្រួសារដើម្បីប្រទេសជាតិយើងខំមកអញ្ចឹងហើយខ្ញុំមើលគេកសាងគេមិនដែលប្រកាន់បាក់ពូប្រកាន់គូដៅទេកន្លែងណាគឺអត់ផ្លូវគេធ្វើកន្លែងនោះកន្លែងណាដែលអត់មានសាលារៀនគេធ្វើកន្លែងនោះហើយគេមិនដែលដាក់ឈ្មោះថារបស់រដ្ឋឬរបស់នរណាមួយទេគឺសាធារណៈទូទៅមកគេកសាងផ្លូវរាប់ពាន់ស្ពានអាកាសរាប់ពាន់ផ្លូវរភ្លើងរាប់ខ្សែយ៉ាប់ធំធំផ្សារក្រោមដីខ្ញុំដើរហត់ធ្វើដើរក្រោមដីខ្ញុំដើរដល់3 4ជាន់រកផ្លូវឡើងវិញមិនឃើញអត់មានដាក់ឈ្មោះអាដាមថាអាដាមគីមជុងអ៊ីលឬគីមជុងអ៊ុនឲ្យចំចំបើហ៊ុនសែនដាក់ហ្មងហ៊ុនសែនប៊ុនរនីសុកអានអីចឹងចេះដាក់មកហើយមិនដឹងប្រយោជន៍ស្អីគឺធ្វើដើម្បីឲ្យជារដ្ឋថាស្គាល់តែអញបានហើយអ្នកផ្សេងមិនបាច់ស្គាល់ទេបាទលើកតម្កើងតែអញបានហើយឲ្យតែអញធ្វើការបានហើយអានេះគឺជាជួនជ្រុលនិយមទាំងអស់ណាកម្មគេ30 40ឆ្នាំហើយនៅស៊ីផុកស៊ីឈាមនៅហ្នឹងណាប្រជាពលរដ្ឋនៅតែខ្វះខាតនៅឡើយណាហើយខ្លួនឯងផ្ទះប្រព័ន្ធណីណាផ្ទះប្រព័ន្ធណីជីសិតឡានទៅនើបនើបស្អាតតែក្នុងផ្ទះចេញមកក្រៅស៊ីស៊ីខ្ជុំស៊ីផេះដូចយើងចឹងជីឡានកាត់ផុសដូចតែយើងចឹងហើយនាងហេតុអីមិនយល់គេធ្វើបាបយើងប្រជាពលរដ្ឋយើងដល់ថ្នាក់ហ្នឹងហើយនាងថ្ងៃហ្នឹងគេអត់ទាន់បានប៉ះពាល់ក្រុមគ្រួសារនាងទេនាងអត់ឈឺចាប់ទេប៉ុន្តែជួនឆ្លឿងសង្គមនៅក្នុងសង្គមខ្មែរយើងច្រើនចឹងថ្ងៃក្រោយខ្ញុំដឹងថាដល់អ្នកនាងទៀតបាទដល់អ្នកនាងដល់គ្រួសារនាងនៅពេលនោះបានដឹងថាអ្នកនាងនឹងឈឺចាប់យ៉ាងណាអញ្ចឹងបើអ្នកនាងពិតជាមានចិត្តជួយបងប្អូនប្រជាពលរដ្ឋខ្មែរមែនជួនរួមឈាមអ្នកនាងកុំនិយាយកម្មបាក់ពួកថាអើយើងគេជេរយើងឯងតោះយើងបបួលគ្នាទៅជេរគេវិញតោះយើងកុំខ្លាចឥឡូវអញចេះជេរដែរហើយអញចេះជេរហើយទៅអួតតាមក្នុងដែងសង្គម Facebook អួតថាខ្លួនឯងចេះជេរឥឡូវចេះជេរលែងខ្លាចជេរណាបើអ្នកនាងមានចិត្តមេត្តាដល់ប្រជាពលរដ្ឋខ្មែរអ្នកនាងកុំបបួលថាគ្នាជេរបើនរណានិយាយមើងងាយអ្នកនាងអ្នកនាងនិយាយទៅកម្មបកគលក្នុងដាក់ចំចំឈ្មោះទៅហើយបើនរណាគេនិយាយកែតម្រូវឲ្យយើងល្អយើងយកទៅជាស្ដាប់គេខ្លះទៅពេលខ្លះណាគំនិតរបស់អ្នកនាងខ្ញុំគិតថាឲ្យតែអ្នកឃើញផុសវីដេអូមកដឹងអាអ្នកជេរអញអាហ្នឹងសត្រូវអញតែហ្មងឲ្យតែផុសវីដេអូមកសត្រូវអញតែហ្មងប៉ុន្តែអ្នកនាងអត់ទាន់បានស្ដាប់ហេតុផលគេអស់ផងហ្នឹងអ្នកនាងអត់បានស្ដាប់ទេផ្លូវទៅព្រះវិហារថ្ងៃមុនណាគេកសាងណានៅលើទឹកដីខ្មែរខ្ញុំឮទៅទិញគ្រូក្រហមចិនចាក់ហើយវាថោកទាបដល់មិនទៅបើទិញគ្រូក្រហមរបស់ចិនយកទៅចាក់ហ្នឹងហើយដីនៅស្រុកខ្មែរហើយបញ្ហាទី2ដូចជាកសាងរោងចក្រឬក៏ផ្ទះល្វែងវិឡាបុរីផ្សេងផ្សេងគឺតែងតែពៀនច្បាប់ទាំងអស់ខ្លះធ្វើខុសច្បាប់ខ្លះធ្វើត្រូវច្បាប់ទៅហើយអ្នកនាងដឹងហ៎ជួលដីឲ្យគេមិនមែន10ឆ្នាំទេអ្នកនាងមិនមែន10ឆ្នាំទេជួលឲ្យគេយ៉ាងតិចក៏60 70ឆ្នាំទៅតែដីមួយមួយក្នុងរោងចក្រមួយជួលឲ្យគេទៅហើយអ្នកនាងគិតមើលសូម្បីតែរាជរដ្ឋាភិបាលរឿងទូចទូចដោះស្រាយចេញទេទម្រាំមកជួលដីឲ្យគេរាប់លានរាប់ម៉ឺនរាប់សែនថ្ងៃក្រោយទេកូនខ្មែរមិនដឹងអាដីគេយកបាត់ក៏មានជាបុគ្គលរបស់គេក៏មានពីព្រោះគេមានលុយស្រាប់គេនៅនឹងរាប់សិបឆ្នាំស្រាប់អញ្ចឹងនាងឃើញរោងចក្រដោះនៅលើស្រុកខ្មែរឃើញកំហ៊ុនអីដោះនៅលើស្រុកខ្មែរដោយខ្មែរមិនបានបង្កើតដោយអសរចិនដោយអសរយួននាងកុំសប្បាយចិត្តនាងកុំសប្បាយចិត្តគូទៅភ័យខ្លួនវិញគូទៅភ័យខ្លួនថាគេមកបង្កើតដើម្បីអីហើយគេទៅវិញអត់ឬមួយក៏គេនៅក្រាញនៅហ្នឹង ហើយមានអាណាជួយដោះស្រាយយើងអត់បើសិនគេមកវិនិយោគទុនគេទៅវិញអត់អីទេណាហើយខ្មែរអងៃវិនិយោគទុនផ្ដាច់មុខហ្មងអត់មានថាខ្មែរចូលជាមួយរាជរដ្ឋាភិបាលខ្មែរចូលមួយកំហ៊ុនគេដើម្បីជាដៃគូមានខ្មែរភាគហ៊ុនក្នុងហ្នឹងអីអត់មានទេគឺគេផ្ដាច់មុខហ្មងយើងមានតែកម្លាំងទៅស៊ីឈ្នួលគេតែហ្មងណានាងណាតាមរោងចក្រយើងអត់មានសិទ្ធិធ្វើជាភាគហ៊ុនទេបើក្នុងក្រុមហ៊ុនកូរ៉េខ្ញុំដឹងតែហ្មងណាបើសិនជាចិនឬជប៉ុនមកអភិវឌ្ឍនៅកូរ៉េណាក៏មិនមែនកូរ៉េឲ្យផ្ដាច់មុខដែរគឺគេវិនិយោគទុនបាទបានន័យថាចិនគេចេះធ្វើអីមួយកូរ៉េគេចេះធ្វើគេយកចិនមកជាដៃគូធ្វើទាំងអស់គ្នាមកថ្ងៃក្រោយចិនទៅវិញកូរ៉េគេអាចធ្វើបានប៉ុន្តែខ្មែរអត់ទេអត់ទេស៊ីបាខែគេ50 60ដុល្លារបាតកម្មទីទួយស្រួលគេបាញ់ងាប់ទៀតណាហើយបើងាប់ចំបងប្អូនរបស់នាងបាននាងឈឺហើយនាងមើលរាជរដ្ឋាភិបាលសពថ្ងៃថាតើមានជាសាច់ឈាមនាងទៅធ្វើធំអីអត់ជួយពយល់នាំអត់បើតាមខ្ញុំដឹងតាំងសាច់ឈាមនាងពូជពងខ្ញុំគឺតែមានអ្នកធំដឹងចេញមកពីណាទេដឹងចេញមកពីណាសុកសុកចេញមកហ្មងមានបណ្ឌិតមានអីនិយាយមកឈួតឈួតចេញមកហើយបន្ទាប់មកហ្នឹងក្រេបជញ្ជក់កេងប្រវាញ់ពីប្រជាពលរដ្ឋដែរគឺលក់ជាតិកសាងព្រោះអត់ចេះធ្វើអីអត់មានតម្រៃណាធ្វើបើមិនលក់កសាងមិនគេដឹងថាយើងខ្លាំងហើយអ្នកអត់យល់គឺថាឲ្យទៅដោះអីមួយនៅលើដីស្រុកខ្មែរគឺអាការអភិវឌ្ឍតាពិតមិនមែនទេនាងខ្មែរយើងណាតែឈើចាក់ថ្មិញមួយយើងអត់ទាន់មានរោងចក្រផលិតធ្វើខ្ញុំសូមនិយាយចឹងហើយខ្ញុំអត់មើលងាយខ្មែរប៉ុន្តែពេលខ្លះមនុស្សភាគច្រើនគឺមានសមត្ថភាពខ្ញុំសូមនិយាយចឹងហ្មងខ្ញុំសូមគោរពបុគ្គលដែលមានសមត្ថភាពគាត់ចង់ធ្វើប៉ុន្តែរាជរដ្ឋាភិបាលតែអ្នកមានសមត្ថភាពបាញ់ចោលតែហ្មងអត់ទុកទេខ្ញុំនិយាយចឹងហ្មងគឺបាញ់ចោលហ្មងចឹងអ្នកមានស្នេហ៍គឺងាប់ទាំងអស់ខ្លាចទេខ្លាចគេដំណើរតំណែងគេទៅដើមមុខមាត់ក្នុងលោកនឹងមានតែអញហ្មងអញនៅមួយជីវិតបើចង់ឲ្យគេក្រមត្រខ្លួនឯងមួយជីវិតតពូជតចៅមេត្តាមេត្តាកុំធ្វើអញ្ចឹងបើធ្វើអញ្ចឹងប៉ះណាស់មកត្រឹមយើងទេហើយរស់នៅទាំងភ័យហងៃមានលុយនៅភ័យនាងណាសម្ដេចតេជោហងៃជោមែនណាភ័យណាបានលមានលុយហងៃស្រួលទេណាទុកលុយរាប់លានគ្រប់កន្លែងប៉ុន្តែភ័យខ្លាចងាប់ចងាប់ខ្លាចងាប់អាណាងាប់ងាប់ទៅឲ្យតែអញរស់ធ្វើមធ្យោបាយអីដើម្បីតែក្រុមគ្រួសារខ្លួនឯងទាំងអស់មុខមាត់ខ្លួនឯងទាំងអស់ប៉ុណ្ណឹងហើយនៅនាងអត់យល់ទៀតបាទបាទនេះនៅក្នុងសង្គមខ្មែរយើងហើយនាងតាំងឡើងបបួលគ្នាជេរខ្ញុំអត់សំណាច់មែនតើហើយទី2បញ្ហាគ្រោះថ្នាក់ចរាចរណ៍ខ្ញុំសូមនិយាយបន្តិចខ្ញុំនៅឃើញថ្ងៃមុនឃើញខណ្ឌច័ន្ទសុផលណាហើយដាច់ជូគេប្រើឲ្យខណ្ឌច័ន្ទសុផលហ្នឹងទៅនេះទៅសោចទឹកតាមផ្លូវតាមអីទៅមានជើងកបទៅយកជំនឿទៅយកពុទ្ធមកធ្វើជាផ្លូវបាបវិញពុទ្ធឯណាទៅឲ្យមានជើងកបទៅឲ្យមានជំនឿអាហ្នឹងអបិយជំនឿក៏កើតមកពីយើងពេលខ្លះផ្លូវណាតូចប៉ិនបាតដៃមានកលុកទៀតឡាន2 3បើកទទឹមគ្នាហើយបន្ទាប់មកឡានហ្នឹងអ្នកស្វឹងបើកបរក៏មានអ្នកអត់មានបានបើកបរក៏មានបើកបរលើសលបឿនក៏មានហើយរឿងអីមិនបុកគ្នានាងពិចារណាមើលទៅរឿងអីមិនបុកគ្នាស្រុកយើងកម្រមានស្តុបណាផ្លូវគឺល្វឹងល្វឹងទូចទូចទៅជន់ដាច់ក្បាលហ្មងឡានយ៉ាងតិចចាប់ពី80ឡើងទៅដល់120ជាន់ហើយរឿងអីមិនបុកគ្នារឿងអីមិនកលាប់ហើយតាំងកលាប់តាំងបុកគ្នាបន្ទោសទៅលើជើងកបហើយខ្មោចណាមកចេះធ្វើបាបមនុស្សមានមនុស្សទៅធ្វើបាបខ្មោចបើខ្មោចចេះធ្វើបាបមនុស្សខ្មោចមានអាដាមក៏ទេខ្មោចជួយមនុស្សឲ្យរស់បាត់ហើយចាំបាច់ប្រជាជនខ្មែរនៅក្រស្អីខ្មោចឲ្យលេខឆ្នោតពឹបពឹបពឹបឲ្យខ្មែរមានទាំងអស់គ្នាទៅអានេះមកបើយើងពភ្លើជ្រុលនិយមអញ្ចឹងណាជានាយករដ្ឋមន្ត្រីដ៏មុតស្រួចទៅជឿជំនឿខុសរឿងប្រសិនបើណាក៏ធ្វើបានផ្លូវធំហើយអ្នកបើកបរបើកតាមល្បឿនកំណត់ហើយកុំស្វឹងកុំមានគ្រឿងញៀនស្រាប់តែបើកល្បឿន60គីឡូម៉ែត្រក្នុងម៉ោងមកស្រាប់បើកមកដល់ហ្នឹងព្រះអង្គល្បឿនទៅជាកលាប់អាហ្នឹងចាំយើងជឿជើងកបចុះពីព្រោះអាការជំនឿគឺយើងមានត្មងបាទគឺយើងមានប៉ុន្តែនេះអត់មានទេអាផ្លូវប៉ាន់បាតដៃអ្នកបើកបរសិតស្វឹងត្មងពេលច្រើនស្វឹងជន់លើល្បឿនកំណត់ដល់ពេលបុកគ្នាបន្ទោសជើងកបហើយនាយករដ្ឋមន្ត្រីក៏ណារឿងប៉ុណ្ណឹងយើងធ្វើយើងគិតអត់ឃើញហើយទៅគិតធ្វើអីចេញហើយគិតតែខ្លួនឯងមានសមត្ថភាពដល់ណាទៀតបើជំនឿវារួមរិទ្ធអញ្ចឹងហើយនាងក៏ដឹងនាងក៏ដឹងអានេះណាអាចចឹងវាជាឱកាសដល់ជួនឆ្លឿងសង្គមវាកោសក់ទៅដើម្បីទៅជ្រៅក្រោមពុទ្ធសាសនាណានាងគូទៅយល់ហើយជួនរួមឈាមយើងរងៃគឺអត់ឃ្លានខ្លាំងណាស់គ្មានអ្វីដែលបានបនជាងការជួយមនុស្សនៅរស់ទេដែលគ្នាកំពុងតែឃ្លានអញ្ចឹងហុចឲ្យគ្នាអញ្ចឹងទៅដូចខ្ញុំនិយាយអញ្ចឹងទៅបាទគឺយើងរួចចម្រើនទាំងអស់គ្នាធ្វើបនទៅឲ្យខ្មោចគ្នាបានស្អីខ្លះសែនឲ្យខ្មោចតែមួយថ្ងៃសុំខ្មោចតាំងពីសេចក្តីសុខការពារគ្រប់កន្លែង សុំឲ្យមានលេខឆ្នោត ទៅបានមកពីណា? ទៅបានមកពីណា? បាទ ទៅបានមកពីណា បើយើងខ្លួនឯងអត់ចេញក្រៅផ្ទះផងហ្នឹង អត់ចេញក្រៅផ្ទះហ្នឹងហើយ ចាំសុំលេខឆ្នោតទៅបានមកពីណា? អានេះវាជាជំនឿខុសរឿង យូរយូរទៅពពុទ្ធវាទៅជាខុស ខុសពពុទ្ធអស់វិញ។ តាមពិតធម៌របស់ពុទ្ធមិនត្រាស់ឲ្យចឹងហ្មង។ បើតាមខ្ញុំដឹង ពុទ្ធក៏បូជាថាបកាឈូងក៏បានណា ហើយខ្លះដល់ពេលជំនឿទៀត យកលុយយកអីទៅចាក់ចោលតាមគោលដៅដែលត្រូវទៅណា គោលដៅទៅតាមបពុអញអញ្ចឹង ធ្វើបន់តាមឯអាដាមអញ្ចឹង វត្តណាក្រនៅតែក្រ កន្លែងណាអត់នៅតែអត់អញ្ចឹងទៅ អាហ្នឹងសិតទៅដើម្បីមុខមាត់ទាំងអស់គ្នាតែម្ដង។ អញ្ចឹងនាងគួរតែពិចារណាឡើងវិញ។ អឺខ្ញុំយល់ថាគាត់ហ្នឹងគឺគឺគឺវាមិនសម មិនសមមានជំនឿអីខុសរឿងអញ្ចឹងទេ។ យើងជានាយករដ្ឋមន្ត្រី បើប្រទេសគេណា គេសិក្សាពីផ្លូវហ្មង គេរឹតបន្តឹងណាបើកបរតែហ្មង បាទ គេរឹតបន្តឹងច្បាប់តែហ្មង បាទ។ ហើយបើឡានស្រុកយើង គេក៏នៅមកឃើញ មកឃើញឡានស្រុកយើងបុកគ្នា គេដឹងថាឯងហ្នឹងបើកលបឿនប្រហែលណា បាទ គឺបើកលបឿនប្រហែលហ្នឹង។ ខ្ញុំសូមប្រាប់ទៅដល់អ្នកនាង បាទ សូមអរគុណ សូមបញ្ចប់ឃ្លីបនេះ បាទ។